ភ្លៀងធ្លាក់មួយមេធំរយៈពេល2ម៉ោងជន់លិចផ្លូវនិងផ្ទះពលរដ្ឋនៅទីក្រុងហូជីមិញភ្លៀងធ្លាក់មួយមេធំរយៈពេល2ម៉ោងក្នុងទីក្រុងហូជីមិញនៃប្រទេសវៀតណាមកាលពីល្ងាចថ្ងៃពុធទី5ខែកក្កដាបានបង្កឲ្យមានការជន់លិចផ្លូវថ្នល់និងបានហូរចូលក្នុងផ្ទះប្រជាពលរដ្ឋផងដែរយោងតាមមជ្ឈមណ្ឌលជលសាស្ត្ររបស់ទីក្រុងហូជីមិញបានឲ្យដឹងថាភ្លៀងធ្លាក់កាលពីល្ងាចថ្ងៃពុធគឺជាភ្លៀងធ្លាក់ខ្លាំងបំផុតមិនធ្លាប់មានក្នុងរយៈពេលមួយសប្តាហ៍និងមានកម្ពស់រហូតដល់72មីលីម៉ែត្របើប្រៀបធៀបទៅនឹងកម្ពស់64មីលីម៉ែត្រកាលពីថ្ងៃទី29ខែមិថុនាទន្ទឹមនោះចំនួនទឹកភ្លៀងដែលមានកម្ពស់ជាងកន្លះម៉ែត្រនេះក៏បានហៀហូចូលផ្ទះអ្នកក្រុងហូជីមិញជាច្រើនខ្នងផងដែរដែលរស់នៅក្នុងផ្លូវលេខ507មុនពេលដែលកម្មកោផ្នែកលូនិងប្រជាពលរដ្ឋបើកគម្របលូដើម្បីកាត់បន្ថយកម្ពស់និងសម្ពាធទឹកពាក់ព័ន្ធនឹងបញ្ហានេះដែរមជ្ឈមណ្ឌលជលសាស្ត្របានឲ្យដឹងថាមូលហេតុដែលបណ្ដាលឲ្យមានភ្លៀងធ្លាក់ខ្លាំងគ្របដណ្ដប់ពេញក្នុងទីក្រុងហូជីមិញដែលចាប់ផ្ដើមពីម៉ោង4ដល់ម៉ោង6ល្ងាចគឺដោយសារតែសម្ពាធក្តៅទាបនៅភាគខាងលិចបូករួមគ្នាជាមួយនឹងសម្ពាធខ្យល់ត្រូពិចជាចុងក្រោយមជ្ឈមណ្ឌលជលសាស្ត្របានបញ្ជាក់ថាទីក្រុងហូជីមិញនិងខេត្តមួយចំនួននៅភាគខាងត្បូងអាចនឹងបន្តកើតមានភ្លៀងធ្លាក់បន្ថែមទៀតក្នុងរយៈពេល 2-3 ថ្ងៃខាងមុខនេះដោយមើលឃើញពីក្តីកង្វល់របស់កសិករអំពីទីផ្សារកសិកម្មនោះមជ្ឈមណ្ឌលពាណិជ្ជកម្មកសិកម្មកម្ពុជាសូមជម្រាបជូនដំណឹងដល់ប្រជាកសិករតាមបណ្ដាសហគមន៍កសិកម្មនៅប្រទេសកម្ពុជាឲ្យបានជ្រាបថាមជ្ឈមណ្ឌលយើងខ្ញុំសូមប្រកាសទទួលទិញបន្លែផ្លែឈើនិងត្រីសាច់ពីកសិករក្នុងមួយថ្ងៃចំនួន500តោនសម្រាប់ផ្គត់ផ្គង់ទីផ្សារក្នុងស្រុកនិងនាំចេញទៅទីផ្សារអន្តរជាតិមជ្ឈមណ្ឌលមានតូបជួលសម្រាប់លក់កសិផលបោះដុំនិងរាយនិងមានចំណតធំទូលាយសម្រាប់អតិថិជនមកពីបណ្ដាខេត្តអាស័យដ្ឋានមជ្ឈមណ្ឌលផ្លូវវែងស្រេងភូមិត្រពាំងថ្លឹងសង្កាត់ចោមចៅមួយខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញទូរស័ព្ទទំនាក់ទំនង07 8012 092 8012 071ការ៉េ7 212